សុស្ដ័យព្រីមនអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី3ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាកាមេរ៉ាពិសាសូមស្វាគមន៍ព្រីមនអ្នកស្ដាប់ពីរដ្ឋធានី Washington កិច្ចច្បាប់ដើមលោកចឹងពូជីននឹងជួនដើមរឿងប៉ដាមសំខាន់សំខាន់នៅព្រឹកនេះអ្នកនាំពាក្យរដ្ឋភិបាលនៃប្រទេសរុស្ស៊ីមិនដឹងពីចំនួនរឿងរដ្ឋមន្ត្រីយុទ្ធធម៌អាមេរិកនិងឯកអគ្គរដ្ឋទូតរុស្ស៊ីនៅ DCT បុគ្គជនប្រធាននាយកតបដីនាំមកបរិង្គប្រជុំការជប់គប់ដោយសាសាតាមប្រព័ន្ធ Twitter សហរដ្ឋអាមេរិកជួបប្រទេសនៅវិបត្តិឆ្នាំញៀន នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីតឡាកាចាត់ប្រក័នមន្ត្រីសាឡារីទីនេះ២អ្នក២បាត់បុករលួយបញ្ហាសុខភាពផ្លូវចិត្តជំរុញឲ្យសហគមន៍អាស៊ីអាគ្នេយ៍ជួបពិភាក្សាជាមួយសមាជិកព្រឹទ្ធសភានិងសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ផ្លាស់ប្តូរគោលនយោបាយទៅកាន់សហភាពនឹងប្រទេសអាមេរិកលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ទៅលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវត្តនាអ្នកនាំពាក្យរដ្ឋាភិបាលរុស្ស៊ីបាននិយាយការពីថ្ងៃពុះមកសិនមិនថាលោកមិនបានដឹងពីជំនួបរវាងលោក Chef Session រដ្ឋមន្ត្រីក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកដែលការពីពេលនោះជាសមាជិកព្រឹទ្ធសភាអាមេរិក នឹងអាយអក្សរទូតរុស្ស៊ីក្នុងអន្លង់នៃការខុសស្នល់របស់ឆ្នោតប្រធាននាយកប្រតិបត្តិអមេរិកកាលពីឆ្នាំទៅទីលោកឌីមិត្រីបេសកោแนะនាំពាក្យរដ្ឋាភិបាលរុស្ស៊ីបានប្រាប់ពលនយោបាយព័រមៀននៅពេលសួរថាតើលោកសេសិនអាយអក្សរទូតរុស្ស៊ីសឺហ្គេគីស្លីយ៉ាបានជួបគ្នាកាលពីឆ្នាំទៅដែរឬទេលោកនិយាយថាខ្ញុំមិនបានដឹងអំពីជំនួបនោះទេ ល <com selection variables> ោក session បានថត់នៅក្រោមការពិនិត្យដល់តੰងរងបំផត់បន្តពីការបញ្ចេញឲ្យដឹងថាលោកបានយាយជាមួយបេសកជនរុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិកចំនួន2ដងគណៈដែលលោកបានធ្វើជាទីប្រឹក្សាឲ្យយុទ្ធនេយការឃោសនាបោះឆ្នោតរបស់ປະធានាធិបតីដូណាល់ត្រាំគណៈដែលលោកធ្វើជាសមាជិកព្រឹទ្ធសភាអាមេរិកផងលោក session បានជួបឯកអគ្គរដ្ឋទូតសឺហ្គេ កេសលីយ៉ាកាលពីខែកក្ដដាឆ្នាំទៅនៅខាងក្រៅសន្និបាតជាតិរបស់គណៈបកសាធនរដ្ឋហើយនឹងម្ដងទៀតនៅខែកញ្ញានៅឯការិយាល័យនៅវិមានរដ្ឋសភា Capitol Hill ជំនួបនេះបានធ្វើឱ្យមានភាពចម្រុងចម្រាស់លូកាចាប់បកកានថារុស្ស៊ីអាចមានការជឿចេញនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកដែលផ្ដាល់ចេញចំណេះដល់លោកត្រាំហើយជំនួបទាំងនេះបានបណ្ដាលឱ្យមានការអំពីមនីយនៅក្នុងសភាអាមេរិកឱ្យលោក ដកខ្លួនចេញពីការសើបអង្កេតរបស់សភាចំនួន2នៅក្នុងប័ត្រចោតប្រកាសទាំងនេះការិយាល័យរបស់លោករដ្ឋមន្ត្រីបានប្រាប់ឲ្យដឹងថាចំនួននេះកາດមានឡាននៅពេលដែលโลกធ្វើជាសមាជិកប្រសិទ្ធភាពមិនមែនជាទីប្រឹក្សាយុទ្ធនាការឃោសនាបោះឆ្នោតឲ្យប្រតិភិដ្ឋិនីដូណាល់ត្រាំនោះទេលោកស្រីမារីនឡាផេន បេតិកជនប្រធានាធិបតីនំមុខរបស់ប្រទេសបារាំងអាចប្រឈមការជាប់គុករយៈពេល3ឆ្នាំហើយនឹងការ phạt ពិន័យជាប្រាក់79000ដុល្លារលើការជොះផ្សាយបណ្ដាញសង្គម3ដែលលោកស្រី Lapane បានធ្វើនៅឆ្នាំ2015ដែលបង្រាញ់រូបភាពនៃការសម្ລັບដប្រីផ្សាយរបស់ពួកក្រុមរ៉ាត់អ៊ីស្លាមកាលពីថ្ងៃពុធមិញសភៀសហភាពអឺរ៉ុបបានបោះឆ្នោតដល់អភ័យឯកសិទ្ធិរបស់លោកស្រី ដែលជាសមាជិកសភាស្ដាំនិយមចេញពីដែលបានចេញផ្សាយរូបភាពហ ংস ានោះលោកស្រីលាប៉ែនបានឲ្យចំណាត់ការនេះថាជាហេតុផលខាងនយោបាយហើយបាននិយាយទៀតថាការនេះមានគោលបំងទ្រធ្វើប៉ះពាល់ដល់យន្តការឃោសនាបោះឆ្នោតប្រធានាធិបតីរបស់លោកស្រីលោកស្រីបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំងកាលពីថ្ងៃពហុថាខ្ញុំបានបញ្ជូនរូបថតដ៏ព្រៃផ្សៃរបស់ក្រុមរដ្ឋអ៊ីស្លាមពីឬ3សន្លឹក ហើយបាននិយាយថានេះជាពួកក្រុមរដ្ឋអ៊ីស្លាមខ្ញុំប្រកាសប្រឆាំងនឹងភាពប្រិ័យផ្សាយនេះហេតុអ្វីសើបអង្កេតខ្ញុំហើយមិនសើបអង្កេតអ្នកដតេញនោះខ្ញុំជាសមាជិកសមាជិកសភាហើយខ្ញុំប្រកាសប្រឆាំងក្រុមរដ្ឋអ៊ីស្លាមនៅក្នុងទូរនីតិរបស់ខ្ញុំជាសមាជិកសភានៅឆ្នាំ2015លោកស្រីលាប៉ែនបានចោទផ្សាយរុកថតនៅប្រព័ន្ធ Twitter ពីពួកជីហាដបានកាត់ក្បាលលោកចែមហ្វូលីអ្នកកសែតអមេរិក បន្ទាប់ពីអ្នកកសែតរូបនោះបានប្រៀបធៀបគណៈបកគណៈបរនសេជិតដែលជាគណៈបកនយោបាយរបស់លោកសីឡាប៉ែនទៅនឹងអង្គការភេរកម្មក្រមរដ្ឋអ៊ីស្លាមសហរដ្ឋអាមេរិកមានវិបត្តិថ្នាំញៀនเฮโรอีนដ៏អាក្រក់បំផុតនៅក្នុងរយៈពេល2ជាង60ឆ្នាំនេះនៅឆ្នាំ2015មនុស្សជាង52,000នាក់បានស្លាប់នៅក្នុងសហរដ្ឋអាមេរិកដោយសារការប្រយុទ្ធប្រឆាំងថ្នាំញៀនលើសចំនួនដែលជាចំនួនខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិក នេះយោងតាមរបាយការណ៍ត្រួតត្រាថ្នាំណាកូទិករបស់ក្រសួងកាបរទេសសហរដ្ឋអាមេរិកដែលបានចេញផ្សាយកាលពីថ្ងៃអង្គារលោកអគ្គរដ្ឋទូត William Brownfield បានប្រាប់ពួកនាយកព័ត៌មាននៅពេលចេញផ្សាយរបាយការណ៍នោះលោកអគ្គរដ្ឋទូតបាននិយាយថាតម្រូវការមិនគួរឲ្យជឿជាបញ្ហានៅក្នុងប្រទេសអាមេរិកក៏ប៉ុន្តែថ្នាំញៀន Heroin 100%ដែលត្រូវបានគេប្រាថ្នានៅក្នុងសហរដ្ឋអាមេរិកគឺមកពីប្រទេសផ្សេងផ្សេងទៀត លោកបាននិយាយថាឆ្នាំញៀនเฮរ៉ូអ៊ីនពី90ទៅ94%ដែលប្រាស់ប្រាស់នៅក្នុងសហរដ្ឋអាមេរិកមកពីប្រទេសមិចស៊ីកហើយ24%មកពីប្រទេសកូឡុំប៊ីហើយនៅសេសសល់ប្រហែលពី4ទៅ6%មកពីទ្វីបអាស៊ីជាពិសេសមកពីប្រទេសអាហ្គានីស្ថានសហរដ្ឋអាមេរិកមានសហគមន៍កម្មគួរសាតំបន់នឹងទីក្រុងកាន់តែច្រើនឡើងកំពុងប្រឈមការផ្ទុះឡើង អ្នកការកាន់ឡើងនឹងបញ្ហាថ្នាំញៀន Fentanyl ហើយនឹងប្រភេទថ្នាំញៀនផ្សេងៗទៀតនៅពេលឥឡូវនេះលើកពីក្រោយសង្គ្រាមលោកលើកទី2បណ្ដាញផ្សាយព័ត៌មានរដ្ឋចិនអំពីមនិយឲ្យធ្វើពាក្យអីកាមិនប្រៅបះតំណែងរបស់ប្រទេសកូរ៉េខាងត្បូងបន្ទាប់ពីកូរ៉េខាងត្បូងបានយល់ព្រមលកិច្ចព្រមព្រៀងដើម្បីបើកផ្លូវសម្រាប់ការដាក់ពង្រាយប្រព័ន្ធការប្រយុទ្ធឆ្លងមីស៊ីលរបស់สหរដ្ឋអាមេរិក ក៏ប៉ុន្តែថាតើចិននឹងដាក់តន្តកម្មប្រទេសកូរ៉េខាងត្បូងដោយមិនប៉ះពាល់សេដ្ឋកិច្ចរបស់ចិនខ្លួនឯងនោះកំពុងបង្ហាញថាជាសំណួរដល់លំបាក់រួចទៅហើយគេទាំងអស់គ្នាមិនយល់ស្របថាការធ្វើពាក្យអីកានេះជាដំណោះស្រាយនោះទេបន្ទាប់ពីការព្រមព្រៀងរវាងក្រុមហ៊ុន Lotte Group និងក្រសួងការពីជារបស់ប្រទេសកូរ៉េខាងត្បូងបណ្ដាញផ្សាយព័ត៌មានរដ្ឋចិនបានអំពាវនាវដល់សាធារណជនឲ្យឆ្លើយតបដល់កិច្ចព្រមព្រៀងនោះ ដោយបានអំពីលនេះឲ្យពួកអ្នកប្រាវប្រាស់ទំនេញធ្វើ piece ឯកាមិនទេញទំនេញរបស់ប្រទេសកូរ៉េខាងត្បូងរដ្ឋាភិបាលចិននិយាយថាខ្លួននឹងគ្រប់គ្រងអង្គការពាណិជ្ជកម្មពិភពលោកដោយអះអាងថាប្រព័ន្ធពាណិជ្ជកម្មមួយដែលបើកចំហនឹងមិនលំអៀងផ្តល់អត្ថប្រយោជន៍ដល់គํานានសេដ្ឋកិច្ចសកលលោកនិងជាអ្វីដែលប្រទេសនានាចង់បានអត្ថាធិប្បាយរបស់រដ្ឋាភិបាលក្រុងប៉េកាំងត្រូវបានធ្វើឡើងមួយថ្ងៃ បន្ទាប់ពីរដ្ឋបាលរបស់លោកត្រាំបាននិយាយថារដ្ឋបាលថ្មីនេះអាចនឹងអនុលោមទៅតាមបទបញ្ញត្តិរបស់អង្គការពិភពលោកនោះទេដោយវិនិច្ឆ័យថាបំពេញទៅនឹងអធិបតេយ្យភាពរបស់ប្រទេសអាមេរិកកាលពីថ្ងៃពុធរដ្ឋបាលរបស់លោកត្រាំបានបញ្ជូនរវិធរវេពីនិច្ចកម្មជាផ្លូវការរបស់ខ្លួនទៅកាន់សភាហើយអ្នកសរសេរអេកឯកសារនោះបានបដិញ្ញាថានឹងប្រកាន់ចំហររឹងមាំជាងមុនទៅលើបញ្ហាវិនិច្ចកម្ម ល <cin> <and true> ោក <sympathis> ប្រ <jack�> ធ <famouslyhei> ានាធិបតីដូណាល់ត្រាំបានចោទប្រកាន់ចិនថាធ្វើវិនិច្ឆ័យកម្មដោយមិនទៀងទាត់ដោយជាកលលករូបិយប័ណ្ណនិងលួចព័រមានសម្ងាត់អំពីពាណិជ្ជកម្មអាមេរិកលោកប្រធានាធិបតីនិយាយថាលោកចង់ចរចាឡើងវិញទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដោយសេរីជាមួយនឹងប្រទេសមិចស៊ិកហើយនឹងប្រទេសកាណាដាតែក្រោយពីអង្គការអន្តរជាតិមួយបានចេញរបាយការណ៍ថាកម្ពុជានៅតែជាប្រទេសដែលពករលួយជាងគេនៅក្នុងអាស៊ាននោះ មន្ត្រី២នាក់នៅសាលារាជធានីភ្នំពេញត្រូវបានតឡការចោតប្រក annt <Sanly> និងឃុំខ្លួនពីបតអង្គភិបាលអង្គភិបាលពុករលួយលោកអិតសុធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅតឡការក្រុងភ្នំពេញបានចោតប្រក annt និងឃុំខ្លួនមន្ត្រីរបស់សាលារាជធានីភ្នំពេញ២នាក់ពីបតពុករលួយបន្ទាប់ពីអង្គភិបាលឆាងអង្គភិបាលពុករលួយបានខាត់ខ្លួនមន្ត្រីទាំង២នាក់និងបញ្ជូនខ្លួនទៅកាន់តឡការនេះបយងតាមមន្ត្រីនៅសាលាដំងងរាជធានីភ្នំពេញលោកលីសុផានណា ប្រារិទ្ធអញ្ញារងនឹងជាអ្នកនាំពាក្យសាលាដំងរាជធានីភ្នំពេញបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញសង្គម Telegram នៅថ្ងៃព្រហស្បតិ៍មន្ត្រីទាំងពីរនាក់មានឈ្មោះរតបុរីប្រធានការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគសាលារាជធានីភ្នំពេញនិងឈ្មោះមីវណ្ណរមជាមន្ត្រីការិយាល័យវិនិយោគនៃទីចាត់ការផែនការនិងវិនិយោគនៅសាលារាជធានីភ្នំពេញលោកលីសុផាណាបានដឹងទៀតថាក្រោយពីបានបញ្ចប់ការសហសួរពិនិត្យឯកសារនិងផ្ោះតាងនៅថ្ងៃព្រហស្បតិ៍ ព្រះរាជអាញ្ញាតរងលោកសៀងសុកបានសម្្រាច់បើកការសើបសួរដោយចោតប្រកាសអ្នកទាំងពីរពីបតវិតិក្រមតាមមាត្រា592និង593នៃក្រមព្រំពត៌ននិងមាត្រា32នៃច្បាប់ប្រជាងអំពើពុករលួយហើយបានសម្្រាច់បញ្ជូនទៅចាត់ក្រមសើបសួរដើម្បីຈັດការបន្តណែនាំពីរូបនេះឲ្យដឹងទៀតថាក្រៅពីបានបញ្ចប់ការសាកសួរនិងពិភាក្សាដេញដោលចំពោះមុខចាត់ក្រមសើបសួរលោកពេជ្រវិជធរបានសម្្រាច់ឃុំខ្លួនបណ្ដរអសនជូនត្រឹមចោតទាំងពីរតាមបតចោតដែលព្រះរាជអាញ្ញាតបានចោតប្រកាស អ្នកទាំងពីរត្រូវបានបញ្ជូនទៅឃុំខ្លួនតាមនីតិវិធីមន្ត្រីទាំងពីរអ្នកនៃសាលារេធានីភ្នំពេញត្រូវបានអង្គភាពប្រជាងអំពើពុករលួយខាត់ខ្លួននិងបញ្ជូនខ្លួនទៅកាន់សាលាដំបងរេធានីភ្នំពេញកាលពីថ្ងៃពុធ VOA មិនទាន់អាចតេតងប្រធានអង្គភាពប្រជាងអំពើពុករលួយលោកអំយុនទៀងដើម្បីសមការអត្ថាធិប្បាយបន្ទាមលើករណីនេះបាននៅឡើយទេនៅថ្ងៃព្រហស្បតិ៍លោកមានច័ន្ទយាដាអ្នកនាំពាក្យសាលារេធានីភ្នំពេញប្រាប់ VOA នៅថ្ងៃព្រហស្បតិ៍ថាលោកពុំទាន់ទទួលបានព័ត៌មានលម្អិតថាមន្ត្រីទាំងពីរត្រូវបានចោទប្រកាន់ ពីអង្គរពុករលួយក្នុងករណីអាយុនឹងចំនួនទឹកប្រាក់ប្រមាណនៅឡាយទេលោកមានច័ន្ទយ៉ាដាអះថាករណីនេះគឺជារឿងបក្កលដែលនឹងមិនអាចធ្វើឲ្យប៉ះពាល់ដល់គេឈ្មោះនឹងការងារសាលារិកធនីប្រំពេញនោះទេលោកថាសាលារិកធនីក៏ពុំមានចំណាត់ការឬការទទួលពីនិតអ្វីបន្ថែមទៀតនោះទេក្រៅមានករណីនេះឬជាអត់អីផ្សេងក្នុងប្រព័ន្ធនេះគឺនិយាយទៅថានឹងវិលទៅឆ្ងាយទៅខាង ECU លោកភិបាលោកព្រាបកុល នយោបាយប្រដ្ឋប័តអង្ការតុលាភាពកម្ពុជាមានប្រសាសថាច umn ាត់ការលោកមន្ត្រីប្រពរិទ្ធអង្គើពុករលូជារឿងល្អទោះយ៉ាងណាលោកថាការអនុវត្តច្បាប់នៅពុំតាន់បានល្អនៅឡើយដោយលោកជំរុញឲ្យបង្កើនការអនុវត្តច្បាប់ឲ្យបានតឹងរឹងបន្ថែមទៀតយើងត្រូវបង្កើនការអនុវត្តច្បាប់របស់បានទៅស្ថាប័នផ្សេងទៀតហើយកាត់បន្ថយការយោគយល់កាត់បន្ថយការអនុគ្រោះព្រោះនៅក្នុងយុត្តិសាស្ត្ររបស់គាត់គាត់ថាមិនអនុគ្រោះទេ នៅក្នុងតាមកណត់មកយើងឃើញបានវិញ្ញាណសុលរិនមានស្អាតនាការអតិសុខស្អាតនោះកាលពីខែមករារបស់បាយការស្ដីពីសន្ទុះនៃការយល់ខឿនពីអង្គើពុករលួយក្នុងឆ្នាំ2016ដែលបានចាញ់ផ្សាយដោយអង្គការតម្លាភាពអន្តរជាតិបានវេលតម្លាយថាកម្ពុជាទទួលបាន21ពិន្ទុលើ100ពិន្ទុនិងទទួលបានចំណាត់ថ្នាក់ទី156ក្នុងចំណោមប្រទេសចំនួន176ដែលត្រូវបានសិក្សាពិន្ទុនិងចំណាត់ថ្នាក់នេះបង្ហាញថាកម្ពុជានៅតែជាប្រទេសដែលមានអង្គើពុករលួយខ្លាំងដដាល រាយការណ៍ពីទីភ្នាក់ងារភ្នំពេញខ្ញុំអិតសធឿត VOA ។អលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅថ្ងៃនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីនៃការព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អង្គសីនិងពីជុំវិញពិភពលោក។ តតិនីលោកចេងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណលោកអាឡាស្ទ័រវូសិចនាយករដ្ឋមន្ត្រីចេញពីតំណែងនៃប្រទេសស៊ឺប៊ីបានបញ្ជាក់ឡើងវិញប្រាប់ពួកមន្ត្រីសហភាពអឺរ៉ុបដែលកំពុងបំពេញទស្សនកិច្ចទីក្រុងបេក្រាដ capital នៃប្រទេសរបស់លោកនៅតែតាំងចិត្តចូលប្លុកអឺរ៉ុបក៏ប៉ុន្តែលោកបានពមៀនថាប្រទេសស៊ឺបចង់បន្ត ចំណងកិច្ចតតងជាប្របិន័យជាមួយមិត្តភ័ក្តិមកពីអឺរ៉ុបខាងកើតដែរមន្ត្រីប្រទេសលោកខាងលិចនិងពួកអ្នកវិភេនយេយថាក្នុងរយៈពេលប្រហែលខែថ្មីថ្មីនេះមិត្តភ័ក្តិទាំងនោះនៅក្នុងវិមានក្រឹមឡាំងមានការមមាញឹកចាប់តាំងពីការផ្ដាល់ជំនួយក្រុមមហន្តរាយដល់ការឃុំឃាំងអាវុធទំនើបទំនោបឬមានយន្តហោះរដ្ឋាភិបាលរុស្ស៊ីកំពុងស្វែងពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់បាល់កង់ ជាដំណឹងមួយដែលរដ្ឋាភិបាលរុស្ស៊ីចាត់ទុកជាគន្លែងដែលពួកគេបញ្ចេញអតិពលជិតមួយសប្តាហ៍បន្ទាប់ពីពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមបានបណ្តែងចេញពីទីក្រុងអល់បាបដែលជាទីក្រុងយុទ្ធសាស្រ្តស្ថិតនៅ phía ខាងជើងនៃប្រទេសស៊ីរីបានស្ថិតនៅក្នុងភៀបច្បោលខាងយោធាដោយ phía គីនៀនៀដែលគ្រប់គ្រងដោយสหរដ្ឋអាមេរិកកំពុងប្រយុទ្ធគ្នាទៅវិញទៅមកហើយពួកអ្នកស្រុករាប់ពាន់នាក់ដែលបានរត់គេចខ្លួនទៅកាន់មេียนសវត្ថភាពដើម្បីបញ្ជៀសភៀបចលាចលនេះ កងទ័ពទូគ so ីហើយនឹងពួកឧទៀមដែលជាសម្ព័ន្ធមិត្តបានបង្ដឹកក្រុមរដ្ឋអ៊ីស្លាមចេញពីទីក្រុងអាល់បាបនៅសប្តាហ៍នេះលោកចេវសេសិនរដ្ឋមន្ត្រីក្រសួងយុតិធធម៌សហរដ្ឋអាមេរិកបានប្រឈមការដាក់សម្ពាធកាន់តែខ្លាំងឡើងឲ្យលោកចូសចេញពីតំណែងឬយ៉ាងហោចណាស់ក៏ដកខ្លួនរបស់លោកចេញពីការស៊ើបអង្កេតរបស់ក្រសួងរបស់លោកនៅក្នុងការចោទប្រកាន់ពីការជាតិចិញ្ចែងរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតពេញទីនេយទបដីកាលពីឆ្នាំទៅ ក៏ប៉ុន្តែលោកបតិនីតបដីអមេរិកខាងដុលណាត្រាំបាននិយាយថាលោកមានការຕົกចិត្តទាំងស្រុងទៅលើរដ្ឋមន្ត្រីយុតិធធស្មាសជាសភាកម្ពូលកម្ពូលខាងគណៈបពាជាធិបតីពីរនោះគឺលោកឆុលស៊ូមឺមានដឹកនាំប្រសិទ្ធភាពសំឡេងភាកតិចហើយនឹងលោកស្រីណាន់ស៊ីបូលីស៊ីមានដឹកនាំសំឡេងភាកតិចខាងសភាតំណាងរាស្ត្រ ប si. ានទៀមទាឲ្យលោករដ្ឋមន្ត្រីក្រសួងយុតិធធជោះចែងពីតំណែងបន្ទော်ពីមានស្គតិរេការថាលោកបានជួបជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោន២ដងកាលពីឆ្នាំទៅទូបីលោកបានផ្ដល់កន្សិការស័ក្តិស្យ៍កាលពីខែមករាដើម្បីបានទទួលការតែងតាំងថាលោកមិនបានធាក់តងជាមួយប្រទេសរុស្ស៊ីក៏ដោយលោក Ben Carson និងលោក Rick Perry អតីតបេក្ខជនប្រធានាធិបតីបានទទួលការជួយព្រមពីប្រសិទ្ធភាព ដើម្បីចូលរួមគណៈរដ្ឋមន្ត្រីរបស់លោកប្រធានាធិបតីអាមេរិកដូណាតាមលូកាសុនអាយុ65ឆ្នាំជាវិជ្ជបណ្ឌិតវេជ្ជកាត់សរសៃខួរក្បាលដែលមានបົດពិសោធន៍ខាងផ្ទះសម្បែងសាធារណៈនឹងការកាប់តំណែងជារដ្ឋមន្ត្រីក្រសួងផ្ទះសម្បែងនិងការអភិវឌ្ឍន៍ទីក្រុងប្រទេសអ៊ូហ្គង់ដាបានទទួលយកជំនួយជឿស៊ូដង់ខាងត្បូងប្រហើយបេកង់ដានៃជំនួយភិកខ្លួន1.5ម៉ឺននាក់ដែលបានរត់ទឹកខ្លួនចូលក្នុងប្រទេសជិតខាងនានា នៅពេលដែលស៊ូដង់ខាងត្បូងបានคลายជីវវិបត្តិជន់ភៀាខ្លួនដល់ THOM BONG OR របស់ TWIP AFRICA ដោយសារสงคราม civil រយៈពេលជាង3ឆ្នាំកន្លងមកនេះ វិធីសាស្ត្ររបស់ VOA នៅវេលាព្រឹកនេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្តាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com